ซ่อมแม่หน่วยมาบ่
xong ăn comment mà nhé mà chẳng à, xong xong là phải tại lại viết tí quán chiên mà khai bằng 80 đô la chiên tay khai chung đề dân đăng cha ok mà dọn mà bằng tình này ngày nào mà ngày nào mang bị mang bằng bọc rắc đông mang bằng bảy giúp tật tu ai cả sao bằng bị ngày chân đọt nghe tật tật tu ở ngày bằng sử dụng lại bằng mà này xong bị xong là phải lên mà khai bằng 80 đô la chiên bằng sợi bằng bọc tạc này ôi lôi mẹ tên ôi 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 xong là phải chà chà xong là phải à hìa xong là phải bằng pro ôi lôi mẹ tên yêu mà chôn tay chăm đọc bên bằng 80 đô la ớt thờ cao lô cả chị bằng mà khai chạm bằng lôi bật ba ôi lôi mẹ tên mà con chị môi mà chăm đọc bên à ôi tình nghĩa thầm thờ bì chân em Lekat kering free bang tengah. Macam. Dah macam penjebat cuma. Loi macam. Ayah. Oh. Oh. Ama ama. Merah bang. Mian pi kuah kering stop. Pi kuah bang. Perap hek rahom nang perap hek hiu. Jam ban buat apa? Ada ban mana ni? Ban bayar kai. Bayar kai buat nong ay. Jam jam nak buat. Ayah ayah. Winner son apa hai? Ayah son apa hai? Men pun mà to cơm hoàn cha hàng prạ sầm bạch mua tặng mua mà men chia bạch hết mà to ắt buồn nề chè chè. Ok bông. Sọp chập trâm trôi mà to cơm hôn mồi rồi phi rồi. Thiên nia chun bông cát cây khi mà cho bông chia mà cha tìm mua mà tha bông tinh mà tha bông bông mà tha bông tinh bạch. Ôi lôi mà ta. Rầm lúc là cho bông chia mà cha tìm mua đây nơi thay là bông này bông bông mà to giọt chè. Bông chập đập bên này. Mà to ní sợ đấy sau nó phơi mà bông mà khai tâm tạc cây sập đà la chia ngay chè chè. ต้องแซงแหนมวยมาบองสุดเลย
បងបងរំលោះក្នុងមួយខែត្រឹមតែ90ដុល្លារជាងឯងបងបងបាន CB យារជី CB បូនហើយកណាស់ពូនបងសម្លាញ់មិនដូចកណាស់ពូនបងណាឈ្មោះបងជាម្ចាស់ទី1អូយលួយមែនតើរំលោះក្នុងមួយខែត្រឹមតែត្រឹមតែ90ដុល្លារជាងតែប៉ុណ្ណោះបាន CB យារជីអូយកាន់ឯកសារមកបងប្អូនតាគ្នាអែមខ្លាំងណាស់MT020 មួយខែបង90ដុល្លារបងប្អូនពីគេបងបងចាំតិចបងសម្លាញ់វ៉ាវអូយ CB 600អែម600តាំងអស់ហើយលេងឆេងវ៉ាវវ៉ាវវ៉ាវអូយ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 បងអូយអែមមកណាបងអូយអូយងុំល្អបងប្អូនតាគ្នាចាក់អត់ធន់ទេបងអែមខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ CB 400បងបងមួយខែត្រឹមតែ90ដុល្លារជាងអូបង CB 400ជាអានខមមិនទេបងអានខមមិនមួយមើលMT020 តម្លៃវា 3,000 ជាងមួយខែបង90ដុល្លារជាងសង017មួយខែបង560ដុល្លារបងសម្លាញ់ខលមកឥឡូវតាមរយៈលេខ19ប្រពន្ធអានខមមិនអត់តអធិស្ស្រ័យបងខលមកបងអូខេបងនៅកតីមានបងសម្លាញ់ឡើងបញ្យោទៅទៀតបានជីឲ្យបងមើលសុំស្ទាំម្នាក់មួយសិនបងថ្ងៃនេះផ្ដាច់ញាជីដូកតីជួយបងមើលឥឡូវសុំស្ទាំម្នាក់មួយបងស្ទាំមួយសិនឥឡូវបានមិនបាន410នាក់410នាក់ហ្នឹងជីដូកតីមិនស័កសមបងអត់សមទេដូកតី899បញ្យោ4ឲ្យជាងឲ្យខ្ញុំជីដូកតីសមទេឥឡូវសុំស្ទាំម្នាក់មួយបងឥឡូវ discount ឲ្យបងសតតែ500បញ្យោទេអូខេសុំស្ទាំម្នាក់មួយទៀតលុបមិនមួយខែទៅផឹកមួយខែអូខេបងបន្តែពេលថ្ងៃខ្ញុំសុំបងតា500វីយោខ្ញុំជិះដូកតីជួបបងមើលពាក់កណ្ដាលពេលផឹកឯងបងអូខេបងសម្លាញ់សុំតាពាក់កណ្ដាលពេលផឹកឯងមិស្នៃអូខេសុំស្ទាក់បន្តបងដូកតី899បងសម្លាញ់899បងមកតោកណ្ដាលពុនអត់ទាន់ប៉ានៅស្រុកខ្មែររំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជាងអូយលុយណាស់តាបងរំលោះក៏បានបងទិញដាច់ក៏បានបងវាយដូក៏បានហាងផ្លាសម្បត្តិទទួលបងជានិច្ចបងមួយខែ90ឡាបងមិនឆ្នាំរំលោះយ៉ាងមានរយៈពេល1ឆ្នាំដល់4ឆ្នាំឲ្យបងជ្រើសរើសបងយកប្រហែលឆ្នាំក៏បានដែរអាស្រ័យទៅលើការសម្រេចចិត្តរបស់បងអត់បញ្ហាឲ្យបងសម្លាញ់ឥឡូវបានម៉ានបាន415បាន5នឹងគាត់វិញលកលោអូយអានដល់ពេលណប់នៅម៉ូតូច្រើនទៀតបងអាយ៉ាជិះមួយសិនមើលនៅច្រើនទៀតបងកុំចូលអញ្ចឹងជិះអ25ជូនមកបងអូនមើលមួយអ25ទៀតបងអូហូយកម្លាំង250 cc 250 cc បងបានម៉ូតូធំយកទៅជិះបងជិះបានមួយខែច្បាំងលុយយកទៅជិះចាំបងតានីពេលឆ្នាំថែម8មកជូនបងបងសម្លាញ់ចិត្តអូអូយលុយមែនតើអូហូយកប៉ះកប៉ះបងប្អូនតាគ្នាបាក់ត្រីរីរីបងអត់ត្រូវការលើកកក់ពីបងទេបងណាក៏យកម៉ូតូនេះយកជិះបានដែរអូអូអូនេះបានគេហៅម៉ូតូលុយផងគេបងអានេះបានគេហៅថាសិនណាសិនផងគេអូហូអត់ទៅប្រាប់បងវ៉ាវបងមួយខែត្រឹមតែ90ដុល្លារជាងឯងបងប្អូនម៉ូតូធំយកជីបងជីបានមួយខែចាំបងលុយចាំតទៅណារំលោះអត់ត្រូវការលុយកក់រំលោះដោយរក្សាការសម្ងាត់ជួយបងកុំភ្លេចហាងប្រាក់កុំភ្លេចហាងប្រាក់សម្បត្តិមិនថាបងធ្វើការរោងចក្រធ្វើការសំណង់បងចង់បានម៉ូតូតូចម៉ូតូធំបងបានទាំងអស់បងប្អូនមានចង្អល់កន្លែងណាបងតលែកជាខមមិនបងខលតាមរយៈលេខទូរស័ព្ទអូខេបងយកតែឯកសារថតចម្លងកុបពីអូហ្វូតូពីបងឯងបងស្រីបងប្រុសឯកសារសខ្មៅឯកសារសខ្មៅបងតាគ្នាអូខេបងសម្លាញ់បងមួយខែត្រឹមតែ90ដុល្លារជាមួយនឹងប្រភេទម៉ូតូ R25 បងប្អូនតាគ្នាសុំស្ទាំម្នាក់មួយទៀតបងស្ទាំម្នាក់មួយឲ្យឡើងវាយបងបងនៅតែជួលបងនៅបន្ទប់ជួលរំលោះយកតែជីបានទាំងអស់អត់បញ្ហាបងតតបញ្ហាបងជីឆ្អែតលុយវិញសល់លុយដដែលសល់លុយបងដដែលតតបងឆ្លៀតបងសម្លាញ់បងសម្លាញ់ចិត្តតតបងឆ្លៀតឆ្លៀតមួយខែ5មួយខែ6មួយខែ7មួយខែ8ទៅតាមសមត្ថភាពរបស់បងអូយនឹងចា300មានមានស្នេហ៍ចាំតិចបងសម្លាញ់សៀកកុំឲ្យធ្លាក់វាយបងណាលោកកតីមានទៀតបងចាំទេលោកកតី500វាយអូនជីឲ្យបងមើលអូយសៀកម្នាក់មួយសិនមកបងអូអត់មានអ្នកសៀកផងនឹងឲ្យអូនជីរហូតនេះអត់មានវាយវាមិនស័កសមអត់មានវាយសោះបានមែនបាន350 350នឹងចាប់បាត់ហើយអូយចាប់បាត់ហើយអូខេបងសម្លាញ់ជាលុយ5ប្រភេទម៉ូតូអូហូយវ៉ាវអែមកបងតាគ្នាចិត្ត900មួយខែបង100ជាង100ជាងមកយកមកមកតោក្រដាស់ពុនបងសម្លាញ់តើបងអត់យកគេយកឯងថ្ងៃស្អែកឈ្មោះបងជាម្ចាស់ទី1បាទឈ្មោះបងជាម្ចាស់ទី1បងសម្លាញ់ចិត្តអូហូយអូយសម្លាញ់ចង់បានមកយកមកបងចង់បានម៉ូតូណាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមួយដឹក
ម៉ូតូអូតូម៉ូតូអំប្រយ៉ាម៉ូតូដាក់លេខម៉ូតូចកលេខបកបងរំលោភបានទាំងអស់ដល់បងគ្រាន់តែកម្មឯកសារ2មុខសម្រាប់បងអ្នករកស៊ីអត្តសញ្ញាណប័ណ្ណសភៅកូសាបងគ្រាន់តែកម្មឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណ1សភៅកូសា1និងចុងសញ្ញាបើកប្រាក់ខែ1បងប្អូនលោកអនឡាញរត់ផាសាប់រត់កង់3ក៏បងបងរំលោភបានដែរអតិជនចិត្តទីឆ្លាញ់តគ្នាបងចូលមកផ្ទះម្នាក់មួយបងណាអូសៀងម្នាក់មួយមកបងស្រីបងប្រុសតាគ្នាបងឆ្ងាយកន្លែងណាបងឆាតចូលពេកបងខលតាមរយៈលេខទូរស័ព្ទម្នាក់មួយមកបងអូខេចាំស្រាប់បងប្អូនដែលក៏ចង់មើលម៉ូតូណាទៀតបងអាចធ្វើការតលាក់ជាខមមកបងតលាក់ជាខមមម្នាក់មួយបងជើងមួយនៅប្រភេទម៉ូតូបន្ទប់គឺប្រភេទម៉ូតូ CB កម្លាំង150 150 CB ម៉ូតូក្រដាសពូនបងសម្លាញ់អូយលុយមែនតាវ៉ាវអីយូយូយូបងគេបងសុំស្រាប់ម្នាក់មួយសិនមកបងអូហូអូយ CB កម្លាំង 150cc បងសម្លាញ់បងមួយខែត្រឹមតែ90ដុល្លារជាងឯងបងបងជីបានមួយខែចាប់បងលុយណាបងមួយខែ90ដុល្លារជាមួយនឹង CB 150អូយលុយមែនតើបងបន្តមកទៀតបងយកអំស្លាស់យកទៅជីអំស្លាស់នៅខាងណាបងកាន់តែឯកសារថតចម្លងកូពីអូហ្វូតូបងយកម៉ូតូគ្រប់ប្រភេទពីហាងប្រាក់សម្បត្តិយកទៅជីបានឯកសារសងខ្មៅបងឯកសារថតចម្លងពីបងប្អូននេះបងប្អូនតាគ្នាបងបានម៉ូតូយកជីជិះបានមួយខែចាំបងលុយគ្រប់ប្រភេទម៉ូតូតូចធំតានេះជួនបងទាំងអស់បងប្អូនតាគ្នាដាក់ពីធម្មតារត់ក៏ឆ្លាញ់បងអូអូអែមខ្លាំងមែនតើអតិជនអែមផងគេបងអែមមកបងប្អូនតាគ្នាមានបងឆ្លាញ់អែស្រីមានបងអូយឆ្លាញ់ជាងបងឆ្លាញ់ពូនអូយអូយលុយមែនតើជាងវ៉ាវប្រភេទម៉ូតូអំឆ្លាស់បងឆ្លាញ់អំឆ្លាស់សូ18មួយខែបងត្រឹមតែ80ដុល្លារជាងតែប៉ុណ្ណោះមួយខែ320000បងកាន់ឯកសារបណ្ដាអត្តញ្ញាណបានផៅគ្រូសាយបងឯកសារកូពីបងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9តាមសមត្ថភាពរបស់បងអូខេបងបណ្ដាថ្ងៃណាឈប់កិច្ចការប្រាក់បងថ្ងៃហ្នឹងអត់បញ្ហារក្សាការសម្ងាត់ជូនបង 100% តែម្ដងអូខេបងខលមកឥឡូវអូយខាងមុខគេកំពុងតែរើសម៉ូតូទៀតហើយបងប្អូនតាគ្នាចានៅខាងមុខគេកំពុងតែរើសម៉ូតូទៀតហើយបងសម្លាញ់ចិត្តវ៉ាវអូយអាមខ្លាំងមែនតើបងប្អូនតាគ្នាឥឡូវអតិជនរបស់យើងគាត់កំពុងតែធ្វើការរើសម៉ូតូទៀតហើយចាពាកជាប់ដើររើសភ្លៀងបងប្អូនតាគ្នាអើយចាកុំប្រាប់ណាគេដាក់ពាកជាប់គាត់ដើររើសភ្លៀងមកឃើញហ៎ចាកុំប្រាប់ណាគេឲ្យដឹងថាគាត់កំពុងដើររើសម៉ូតូស្អែកខ្ញុំជូនគេទៅយកម៉ូតូមួយហ่าអូខេបងសម្លាញ់ចិត្តជូនមកមកបងមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកបងអាចធ្វើការដាក់ពាក្យបងរំលោភបានទាំងអស់ស្អាតស្អាតណាស់ចាយអើយអរគុណបងសម្លាញ់ចិត្តអើយបងមួយខែម៉ានមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងបងសម្លាញ់ចិត្តរំលោះដែលមិនប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងទេជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង CBO កម្លាំង 150cc Serie 020រំលោះតាមតែខែ90ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់គឺជាប្រភេទម៉ូតូក្រដាសពុនដាក់ឈ្មោះបងជាម្ចាស់ទី1ពណ៌ទឹកបិញនិយាយទៅលួយមែនតែនបងសម្លាញ់ចិត្តណារំលោះតាមតែខែ90ដុល្លារជាងសុំមើលសិន900តិចអូខេចាំមញ៉េផ្សាយបងម្នាក់មួយជាមួយនឹងប្រភេទម៉ូតូ KTM Duke KTM Duke Serie 019គឺជាប្រភេទម៉ូតូក្រុមហ៊ុនចំសេរី019បងសម្លាញ់រំលោះតាមតែខែ90ដុល្លារជាងគឺជាប្រភេទម៉ូតូក្រុមហ៊ុនតនីជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបូកបានរបស់បូកប្រាក់លេខរំលោះដែររក្សាការសម្ងាត់អត់ប្រកាន់ការងារយកតែឯកសារកូពីក៏យកម៉ូតូយកជីបានដែរអូខេបងកាន់តែឯកសារមកដាក់មក very nice thank you very much ជុកជោកកាន់តែឯកសារមកបងបានម៉ូតូយកជីអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងទេហើយយើងមិនមែនមានតែម៉ូតូធំទេបងសម្លាញ់ចិត្តម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបតឹកប្អូនមានទាំងអស់ជូនបងជាមួយនឹងប្រភេទម៉ូតូCBO 250 Serie 020ដែលមានបច្ចេកទេសទំនើបខ្លាំងមែនទែន Serie ចុងក្រោយ Serie 020បងសម្លាញ់ចិត្តអូយលយមែនទែនរំលោះតាមតែមួយខែ100ដុល្លារជាងតែប៉ុណ្ណោះចាលក្ខណៈពិសេសរបស់វាគឺមានកុងតអាចកំណត់បានរហូតដល់3លបឿនលបឿនទី1គឺលបឿនធម្មតាលបឿនទី2គឺលបឿនលឿនលបឿនទី3គឺលបឿនលឿនបំផុតអាចបង្ហោះបានហើយបំពង់ស៊ីម៉ាំងផ្លួរផ្នែកវា4ទៀតទៅលយមែនទែនហើយប្រើប្រព័ន្ធ ABS ហ្វ្រាំងចាប់1 C2 បច្ចេកទេសទំនើបដាក់3 B ក៏មិនអស់ដែរបងសម្លាញ់ចិត្តណារំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងចង់បងរំលោះក៏បានបងចង់វាយដូរក៏បានបងចង់ទិញជួយសាក៏បានអសង020បងមិនបងអសង020រំលោះមួយខែ80ដុល្លារជាងរំលោះបងមានរយៈពេល1ឆ្នាំ14ឆ្នាំចង់បាន CB ណាស់មកយកមកបងសម្លាញ់ណាស់មកយកមកបងសម្លាញ់ចិត្តណាសម្លាញ់មួយណាមកយកមួយហ្នឹង
ពេញចិត្តមួយណាបងមកយកម៉ូតូមួយហ្នឹងមិនថាម៉ូតូតូចម៉ូតូធំបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនឹងប្រភេទម៉ូតូឌូកាតី 899cc គឺជាប្រភេទម៉ូតូក្រដាសពន្ធដាក់ឈ្មោះបងជាម្ចាស់ទី1តានិគុណភាពជូនបងរយៈពេល2ឆ្នាំពេញបងសម្លាញ់ចិត្តណាចង់បងរំលោះក្បានចង់វាយដូរក្បានចង់ទិញជាលុយសុទ្ធក្បានសម្រាប់អតិថិជនដែលក៏កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ម៉ូតូ899បានមួយខែប្រហែលមួយខែតែ100ដុល្លារក្រាស់ទៅ200ដុល្លាររំលោះអូនមានរយៈពេល1ឆ្នាំ14ឆ្នាំបង់មុន 100% សមាគមបង់រមួយយើងមាន3លក្ខខណ្ឌលក្ខខណ្ឌទី1បងអត់លុយកក់បងរងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារដាក់ប្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងគ្រាន់តែមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមបងបានម៉ូតូជិះភ្លាមជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង 410cc លក់ដាច់ចំណាត់ថ្នាក់លេខ1ប្រចាំហាងប្រាក់សម្បត្តិរំលោះតាំងតែមួយខែ90ដុល្លារជាងមានម៉ូតូចាស់វាយប្រាក់ដូរយកម៉ូតូថ្មីដាក់ភ្លាមបានភ្លាមនេះបង CB 400មកជូតមកកាប់មកកលីបមកហាយសូមកទាន់សម័យរំលោះតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ CB 400ផងដែរកំពុងតែផ្ទុះការគ្រប់គ្រងចាលក់ដាច់ខ្លាំងមែនតើចង់បានសម្លាញ់ពេញចិត្តបងកាន់ឯកសារមកដាក់មកបងសម្លាញ់ណាជីបាច់មានបងជីបាច់ដេម៉ន់រំលោះតាំងតែមួយខែ70ដុល្លារជាងតែប៉ុណ្ណោះ CB បងមួយខែ90ដុល្លារបងមួយឆ្នាំមានរយៈពេល1ឆ្នាំ14ឆ្នាំបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ Honda Winner Series 020គឺជាប្រភេទម៉ូតូក្រុមហ៊ុនចាំម៉ូតូកដាស់ពូនបងសម្លាញ់ចិត្តម៉ូតូក្រុមហ៊ុនបងសម្លាញ់ណាចាដាក់ឈ្មោះបងជាម្ចាស់ទី1តែម្ដង8ខែ9ស្អាតអរគុណបងសម្លាញ់ចិត្តភីសេកបងមួយខែប្រហែលភីសេកបងមួយខែ100ដុល្លារជាងបងសម្លាញ់ចិត្តណាភីសេក020ជាមួយនឹងប្រភេទម៉ូតូអឹមសេះស៊េរី018យើងមានគ្រប់ម៉ូតគ្រប់ពណ៌គ្រប់ស្រីគ្រប់ម៉ូដែលឲ្យបងដើររើសបងដាក់ពាក្យជាប់បងដើររើសមកស្រឡាញ់យើងមានគ្រប់ប្រភេទម៉ូតូឲ្យបងរើសឲ្យបងជាសាឲ្យបងម្ចាស់សា CBO 600អូខេបងអស់ហលីងបងសម្លាញ់ចិត្តអស់ហលីងជាមួយនឹងប្រភេទម៉ូតូអឹមសេះរំលោះតាំងតែមួយខែ80ដុល្លារជាងបងចំណាយតាំងតែមួយថ្ងៃ2ដុល្លារ3ដុល្លារក៏បងបានម៉ូតូដែលបងស្រឡាញ់ពេញចិត្តយកទៅជិះបានដែរបងសម័យនេះ2020បងមិនបាច់ចំណាយលុយតាំងពាន់តាំងពាន់សម្រាប់ការទិញម៉ូតូក៏បងបានម៉ូតូជីដែលបងគ្រាន់តែភ្ជាប់ឯកសារ2មុខមកកាន់ហាងប្រាក់សម្បត្តិសម្រាប់បងអ្នករ៉ស៊ីអត្តសញ្ញាណសភើគ្រួសារកាន់ឯកសារ3មុខបងធ្វើការអត្តញ្ញាណភើគ្រួសារលិខិតបញ្ជាក់ខែ HR មានបងសមាជិកអរ៥មានបងតម្លៃវា3000ជាងជាមួយនឹងប្រភេទម៉ូតូ Honda CB Series 018បងសមាជិកអូយកាប់ស៊េរីផោះគេរំលោះតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំ CB 300មានឯបងសមាជិកជាមួយនឹងប្រភេទម៉ូតូO25 កំពុងពីអាហាររំលោះតាំងតែមួយខែ90ដុល្លារជាងដូចគ្នាហើយមុខវាគូលួយខ្លាំងមែនតើបងសមាជិកបងកាន់ឯកសារ3មុខបងធ្វើការអត្តសញ្ញាណសភើគ្រួសារលិខិតបញ្ជាក់ប្រខែសូមបញ្ជាក់ជូនបងម្ដងទៀតសម្រាប់បងអ្នកធ្វើការបងកាន់ឯកសារ3មុខអត្តសញ្ញាណសភើគ្រួសារលិខិតបញ្ជាក់ប្រខែ O25 រំលោះតាំងតែមួយខែ90ដុល្លារជាង CB 400ទិញលុយសុទ្ធខតាមរយៈលេខទូរស័ព្ទដែលបងប្អូនបានភីននៅខាងក្រោមកុំអោយខុសលេខបងសម្លាញ់ចិត្តតទៅបានតម្លៃពិសេសសួរព័ត៌មានមកតាមខលឆាតមកបងសម្លាញ់ចិត្តណាខតាមរយៈលេខទូរស័ព្ទឆាតចូលពេកបងសម្លាញ់ចិត្តខលឲ្យត្រូវលេខចូលឲ្យត្រូវហាងបងសម្លាញ់ចិត្តជាវៀងបងចូលច្រឡំហាងជាវៀងកែជូនបងទៅស៊ីប្រាក់កំសង100ទៅ150បងសម្លាញ់ណាអញ្ចឹងបងខលមកបងសម្លាញ់ចិត្ត ASX អស់លេខបងសម្លាញ់ចិត្តឆាតចូលពេកដាក់ការកំងHR មានតម្លៃវា3000ជើងអមែន4000ជើងក៏មាន2000ជើងក៏មានដែរបងដូក019រំលោះមួយខែ90ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូ Kawasaki 900ម៉ូតូនេះជិះលោជើងឡានខ្វះតាំង 1100cc ទៀត1000បងចាខ្លាំងមែនតើរំលោះតាំងតែមួយខែ100ដុល្លារជើងតែប៉ុណ្ណោះបងសមាជិកមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់ដេកម៉ូតូឆ្កលេខរំលោះបានទាំងអស់រំលោះដែររក្សាការសង្កាត់អត់ត្រូវការលុយកក់ក៏ជិះបានដែរមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកដាក់ពាក្យបងរំលោះបានទាំងអស់បងដាក់ពាក្យជាប់បងម្ដងរើសម៉ូតូដូចបងអ្នកទិញម៉ូតូតែម្ដងបងសមាជិកសេវាកម្មបងរមួយយើងមាន
3លក្ខខណ្ឌលក្ខខណ្ឌទី1បងអត់លុយកក់បងអត់អ្នកទៅនេះបងរងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារបងដាក់ប្រឹកបានថ្ងៃបងដាក់ថ្ងៃបានល្ងាចបងចង់វាយដោអូខេបងសម្លាញ់ចិត្តមានម៉ូតូចាស់វាយផ្លាស់ដោយកម៉ូតូថ្មីដាក់ភ្លៀងបានភ្លៀងតែម្ដងបងសម្លាញ់ដាក់ពាក្យជាប់បងម្ដងរើសម៉ូតូដូចបងអ្នកទិញម៉ូតូតែម្ដងហើយសេវាកម្មបងរបួយយើងអត់ប្រកាន់ការងារបងទេបងសម្លាញ់ចិត្តមិនថាបងធ្វើការរោងចក្របងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានប៉ៃអមរំលោភបានទាំងអស់ចង់បងរំលោភម៉ូតូធំមកយកមកបងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកយើងមានទាំងអស់ជូនបងជាប់លុយធនាគារនៅតែជួលនៅបន្ទប់ជួលនៅកន្លែងធ្វើការអូខេអត់បញ្ហាមកហាងតាក់សម្បត្តិមកបងបានម៉ូតូជិះដល់បងមិនចាំបាច់ចំណាយលុយកក់មិនចាំបាច់មានអ្នកធនាធ្វើការរោងចក្រធ្វើការសំណង់ក៏យកបានហើយអត់ប្រកាន់ការងារបងទេមានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំបងសមាជិកដាក់ពាក្យបងរំលោភបានទាំងអស់ម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបន្តិចដាក់ពាក្យបងរំលោភបានទាំងអស់បងសមាជិកយើងជាមួយនឹងសេវាកម្មបងរបួយយើងមានរយៈពេល1ឆ្នាំ14ឆ្នាំមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100អញ្ចឹងស្វាគមន៍បងៗដែលកក់មានចង្អល់ខ្លះណាទៀតបងអាចតលែកជាខមមិនឬក៏ចង់មានចង់ឲ្យបងបង្ហាញម៉ូតូណាទៀតនៅក្នុងកឡៃបងអាចតលែកជាខមមិនបងប្អូនគ្នាមានចង្អល់ខ្លះណាមួយឆានចូលពេចតាក់តងតាមរយៈលេខទូរស័ព្ទដែលបងប្អូនបានភីននៅខាងក្រៅមកបងខលកុំឲ្យខលលេខចូលឲ្យត្រូវហាងបងកុំភ្លេចជួងនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវរួមសាអូឫស្សីនៅលើផ្លូវ214ផ្ទះលេខ100កាញ់ផ្លូវលេខ125ស្លាកយីហោហាងប្រាក់សម្បត្តិសុំមើលនិចសុរភ័យអូខេបងនិចសុរភ័យនៅខាងមុខបងណាយើងមានច្រើនខ្លាំងមែនតើមកថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបន្តិចយើងមានតែអស់ជូនបងតាំងម្ដងបងសម្លាញ់ចិត្តមិនឆ្លាញ់ម៉ូតូមួយណាមកយកម៉ូតូមួយណាមកបងអត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានដែរមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបន្តិចដាក់ពាក្យបងរំលោះបានទាំងអស់បងដាក់ពាក្យជាប់បងម្ដងរើសម៉ូតូដូចបងអ្នកទិញម៉ូតូតាំងម្ដងចាហើយយើងកំពុងតែសម្ពោធនៅសាខាមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់មើលគឺបងអាចយើងមានច្រើនខ្លាំងមែនតើសម្រាប់ស្តុកម៉ូតូតែម្ដងយើងបើកសាខាមួយទៀតសម្រាប់ស្តុកម៉ូតូទុកឲ្យពុកម៉ែបងប្អូនយើងរាប់ពេលដែលបងដាក់ពាក្យបងដើររើសមកស្រឡាញ់អ្នកបងនិច020នៅខាងនេះហើយយើងមិនមែនមានតែប៉ុណ្្នឹងទេបងសម្លាញ់ចាចាំតាមដានដល់គ្នានៅសាខាទី6របស់ហាងប៉សម្បត្តិមានម៉ូតូច្រើនខ្លាំងមែនតើទុកឲ្យពុកម៉ែបងប្អូនយើងដើររើសជាមួយនឹងប្រភេទម៉ូតូសួយស្គីនិចរំលោះតាមតែមួយខែ50ដុល្លារជាងតែប៉ុណ្ណោះអេសរីតម្លៃវា3000ជាងបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូខ្យូបិតរំលោះតាមតែមួយខែ80ដុល្លារជាងអសង020មួយខែ80ដុល្លារជាងដូចគ្នាអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងឲ្យតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់បងសម្លាញ់ចិត្តណាខ្ញុំឲ្យបងស្កូពីមិនថាម៉ូតូតូចនិច020លេខ020ស្កូពី ADV ម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូបន្តិចមានទាំងអស់ជូនបងដាក់ពាក្យជាប់បងបណ្ដារើសម៉ូតូមកស្រឡាញ់បងចោះមាន CBO 600ទៀតអត់អត់តន់ដឹងឲ្យបងបើសិនជាបងចង់បានគឺយើងនឹងធ្វើការនាំចូលមកទៀតបើមានសំណាក់អតិថិជនគាត់ធ្វើការគាំទ្រច្រើនឬក៏ចង់បានឬក៏រីខមមិនមកចង់ឲ្យយើងដាក់ទៀតយើងនឹងដាក់ទៀតជូនបងមកតែម្ដងប៉ុន្តែបងមកឥឡូវតើតបងធ្វើការកំងទៅយើងនាំចូលមកទៀតពួកឯងម៉ូតូធំគឺយើងមានច្រើនខាងមែនតើនៅក្នុងស្តុកអញ្ចឹងស្រាប់បងប្អូនដែលគាត់ចង់បានគឺបងអាចធ្វើការដាក់ពាក្យបងរំលោះបានជាមួយនៅហាងយើងផ្ទាល់តែម្ដងបងសម្រាប់ចិត្តស្នប់ចិត្តមិនចាំបដូរតគ្នាហើយអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងទេឲ្យតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់បងដាក់ពាក្យជាប់បងម្ដងរើសម៉ូតូដូចបងអ្នកទិញម៉ូតូតែម្ដងដូចជា CBO 150 Series 020បងមើលទៅជាងវាបងមើលតែមុខវាទៅគឺលោខ្លាំងមែនតើរំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ KTM ឌុក Series 019រំលោះតាមតែមួយខែ90ដុល្លារជាងដូចគ្នារំលោះបងមានរយៈពេល1ឆ្នាំ14ឆ្នាំ899នៅខាងនេះបងជាមួយនឹងប្រភេទម៉ូតូ Ducati 899cc រំលោះតាមតែមួយខែ100ដុល្លារក្រាស់ទៅ200ដុល្លារតែប៉ុណ្ណោះបងសម្លាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ពីបងក៏យកម៉ូតូយកជិះបានដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចង្អល់ខ្លះណាទៀតពាក់ព័ន្ធទៅលើសេវាកម្មបងរនួលតាក់ទងទៅលើសេវាកម្មបែបផ្សេងផ្សេងបងធ្វើការឆាតចូលពេកបងតាក់ទងតាមរយៈលេខទូរស័ព្ទដែលបងបានភីនៅនឹងខាងក្រោមសេវាកម្មបងរនួលអត់ប្រកាន់ការងារបងទេមិនថាបងនៅតែជួលនៅបន្ទប់ជួលនៅកន្លែងធ្វើការ
នៅជាមួយបងប្អូនសាច់ញាតិបងអាចធ្វើការដាក់ពាក្យបងរំលោភបងទាំងអស់បងសម្លាញ់ចិត្តជាប់លុយធនាគារជាប់លុយអង្គការឲ្យតែបងប្រកាសចិត្តថាបងបងគេមិនដែលយឺតបងសម្លាញ់ចិត្តបងកាន់អង្គការមកដាក់មកបងយកម៉ូតូជីបានអត់ប្រកាន់ការងារបងមិនថាបងធ្វើការរោងចក្របងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាតាហ៊ាន PM រំលោភបានទាំងអស់រំលោភដែលរក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានរំលោភបងអូនមាន3លក្ខខណ្ឌលក្ខខណ្ឌទី1បងអត់លុយកក់បងអត់អ្នកធានាបងរងចាប់2ទៅ3ឆ្កែលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារបងដាក់ប្រាក់បានថ្ងៃបងដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងគ្រាន់តែមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមបងមកម៉ូតូឲ្យជិះភ្លាមមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹករំលោះបានទាំងអស់ឌុក3ឲ្យ9ជាគៀង2ហៅម៉ាច់មានបងសមាជិកឌុក3ឲ្យ9ជាគៀង8ជាគៀងមូលបងអូនមានតោះជូនបងឌុក2ឲ្យ5ឌុក250ដល់200ថ្មីមកទឹកយើងមានតអស់ជូនបងហើយរាល់ពេលដែលបងដាក់ពាក្យបងដាក់ពាក្យជាប់បងម្ដងរើសម៉ូតូមកស្រឡាញ់អោយសៀអះមានឯបងសៀអះគឺយើងអត់មានទេបងសម្លាញ់ណាម៉ូតូដែលមានគឺប្រាប់ថាមានម៉ូតូដែលអត់គឺយើងប្រាប់ថាអត់អត់ត្រូវការលុយកក់ក៏ជីបានដែរអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបរបងឯងអោយតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់បងសម្លាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានបងជីបានមួយខែចាំយកលុយឲ្យបងឲ្យគេបងដាក់ពាក្យគ្របបងបដារើសម៉ូតូដូចបងអ្នកទិញម៉ូតូតាមម្ដងបងសម្លាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ហើយការលុយកក់ក៏យកម៉ូតូជីបានមិនថាបងធ្វើការរោងចក្របងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ដោយគ្រាន់តែការឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភៅគ្រួសារការឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែសូមបញ្ជាក់កាន់ឯកសារ2មុខមករស៊ីអត្តញ្ញាណប័ណ្ណសភៅគ្រួសារមិនថាបងជាអ្នករត់កង់3អ្នករត់ថាស្អាប់លក់បន្លែលក់ផ្លែឈើលក់តាមផ្លូវលក់តាមតូបលក់តាមផ្ទះលក់តាមស្រាប់ផ្ទះរមលក់បានទាំងអស់បងសម្លាញ់ចិត្តបងអ្នកធ្វើការសំណង់ធ្វើការសន្តិសុខធ្វើការរោងចក្រធ្វើការសំណង់ជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាប៉ូលីសជាទាហាន PM រមលក់បានទាំងអស់បងសម្លាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកមកទៅជាបានហៅម៉ាច់ winner តម្លៃវា3000ដុល្លារស្ដាងស្ដាងលះហៀងរំលោះតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់ចិត្តរំលោះដែររក្សាការសម្ងាត់អត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបរបងទេឲ្យតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់អឹមធីមានបងអឹមធីមានបងសម្លាញ់ចិត្តអឹមធីរំលោះមួយខែ90ដុល្លារជាងអមធីមានបងបងឃើញនៅក្នុងហុកហ្នឹងអត់ចាដោយសារអមធីគឺយើងមិនអត់មានទេចាគឺយើងមានច្រើនខ្លាំងមែនតែននៅសាខាដែលយើងស្តុកម៉ូតូទីទៀតយើងតឡាយដល់អ្នកគ្នាចាសង្ឃឹមថាមានពេលយើងតឡាយជូនពុកម៉ែបងប្អូនយើងមើលនៅសាខាថ្មីជូនពុកម៉ែបងប្អូនយើងមើលតែម្ដង BMWS 1000 BMWS 1000 BMWS 1000តើតបងឆាតចូលពេកដាក់ការកំងឬក៏បងម្ដងហាងមកដាក់ការកំងទឹកវាធ្វើការនាំចូលមកទៀតពួកអីម៉ូតូកង់កណោគឺយើងអត់សូវមានទេបងចាបងប្អូនដែលគាត់តែងតែតាមដានជាមួយនឹងការឡាយរបស់ហាងប្រាក់សមាក៏ដូចជាផេកពេកពេកឈប់គឺបងដឹងហើយបានស្គាល់ពីម៉ូតូថ្មីថ្មីម៉ូដែលថ្មីថ្មីដែលទៅតែចេញដែលទៅតែចានាំចូលមកម៉ូដែលដែលទំនើបទំនើបដាក់ឡាយជូនពុកម៉ែបងប្អូនយើងមើលតែម្ដងដូកាទីហៅម៉ាច់ដូកាទីតម្លៃវា9000ដុល្លារជាងបងរំលោះក៏បានវាយដូក៏បានទិញដោយសុតក៏បានដែរអត់បញ្ហាឯបងយ៉ាមហាយ៉ាមហា WR ម៉ូតូឲ្យគេបងជួយតម្លាក់ជើងខមមិនម្ដងទៀតមកបងសម្លាញ់ចិត្តណាចង់បានម៉ូតូណាម៉ូតូណាមួយដែលបងសម្លាញ់ពេញចិត្តម៉ូតូម៉ាមួយដែលនៅក្នុងក្តីសម័យរបស់បងបើអាចធ្វើការដាក់ពាក្យបងរំលោះបានដែលគ្រាន់តែភ្ជាប់ឯកសារ copy of auto ថតចម្លងតែប៉ុណ្ណោះរំលោះដែររក្សាការសម្ងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបានធ្វើការរងចាក់ធ្វើការសំណង់ជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាប៉ូលីសជាតិយាម PM រំលោះបានដូចគ្នាជាមួយនឹងប្រភេទម៉ូតូការវ៉ានចា300cc រំលោះតាំងតែមួយខែ90ដុល្លារជាងយាយតើម៉ូតូនេះគឺលោខ្លាំងមែនតែនបងសម្លាញ់ពណ៌បៃតងរំលេចដោយពណ៌ខ្មៅកង់ពណ៌ទឹកមាសយាយតើអែមែនតែនសម្រាប់បងបងប្រុសប្រុសដែលគាត់ស្រឡាញ់ដែលគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូធំបងកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិនិនចា300បងជិះឡើងខេត្តឡើងភ្នំចាយាយតើមកអែម
mà lùi mà cọp mà cái điệp mà hai show mà toàn sáu mươi đô trong tay mà hai cây sắp tới chiều tay bọn nó winner bong winner miền bong sầm lạnh winner từ lại viêm một sam star bong sầm lạnh chất sam là hiên là hiên cb cb bong trong tinh đồ sắt kho tam giả đây chú sắp bởi sân chịu bong trong bong lúc bong khăn anh cái sang mà đã màu trong vài đôi do mặt tàu mà bong sân hoàn chân sân bởi ối miên tài lại dưới vào mùi con chương trong man môi nang mà do mặt tàu môi nang căn tại cái xa pin mốc bóng rõ xì ở tại nhận ban sở phơi của xa căn anh cái xa bấy mốc bóng thuật ca tại nhận ban phơi của xa đi khách bạch trẻ bạc hè trong sẻ bong qua để gọi mình chừng ngọt lại nạp tiếp bóng ai thuật ca tệ tông tam giả đây chú sắp rưu có chan cho phê chiêu viên bong kho chân lắm chia viên bóng chô cho làm hát chia viên bóng kho khó lệ chẳng may mà tôi là ố mà tôi lại sẵn ná mà tôi lại mình cửa nộp hiếp mà tôi lại mình ca thiền lý chung bóng cùng click call ở trời lệch mà bóng dương miên bọc lực dương là thua ca phần vô cái đôi chia miên bó làm biên cha giang lòng ớt cái đôi chụp đó bó làm biên giang lòng ớt chung bóng bóng tay mà đồng xin mẹ bóng bóng để có ớt vô bẹp con thử sở hạ cảm bóng lúc bóng ách khó mà bóng kho tam rồi dạ đây chú sắp đạp ôn bàn pin nơi nâng kháng cao nâng màu bóng xâm lãng chân Air One chat cho khách page đã ca cả mỏng bong sân bầy ơi miệng bong sân mảnh chất bong chat cho page đã ca cả mỏng bong Summer CV mà tôi chết đã bong sân mảnh miệng ta đục cái tì CB một bờ là hai CB một bờ là hai miền bông tẹt tông tam giải lịch sắp tới lại viết sai chương mà tàu cả đạp bồn nơi tam khai do ban ớt phân ông bên khai cả đà cặp bông trăm cặp bông sư nè lương co re co thông pre tam mẹ pre phân ơi rung rụm bàn mi bông ca và si sệt bầy ở nơi khẳng này miền được nghĩa rung rụm mặc hai cái sắp lại chương bong kho tàu ăn lược tê ai chưa sai bong chui tại tông mà một đồng tiền bong sân này nè cha ai chưa sai sơ mèo ca sao tôm từ hàng bong dư để sai cứ dùng robot vô khăn mình tên dùng mình mèn ăn lược ấy bong phần tay bong dư lược mình toàn mình dạy thập bị thảo lược tay lược mình toàn bong sân mạnh trận trong mái thua ca chia dùng kho mà một đồng tiền rư có cha cho phê bong sân mạnh trận rư có bong chan cho phê thua ca tại lấy giờ thua ca sao tôm từ bong vinh cb miên bong sân anh CB cái lắng bố nói sắp CC nó khẳng mục ok chẳng nhận tại chung bóng mỡ mặt thà mà tô mà tô thông mà tô thay mặt đầu mà tất nhiên miệng đó chung bóng rô bê đã bọn đạp biệt bọn đạp biệt cho bọn đá rơ mà tô mà sẵn anh mặt thà mà tô mà tô thông mà tô thay mặt đầu mà tất đạp biệt bằng rồi đủ bàn tặng ớt và can trải nghiệm bóng ớt và can một bộ bóng tê bóng sẵn anh chân ớt và bóng miệng tận trong nấu mùa rồi ha sắp là khăn một khai đi bóng đi chung mùa năm tập về mà tô CB bố nói lôi mẹn tên bóng sẵn mạnh chất nè cho môn nó bập hệ mà tô hông đa xị bì cầm lăng buôn rồi sắp xì xì xê ri xôn buôn mà sân buôn mà tô cả đặc quân đã cho bóng chia mà chạc tìm mùi giờ tao mà tô nít lôi mẹn tên bóng sẵn mạnh lôi mẹn tên bóng ô hồi cọp xê ri ri rung lúc tâm tay mặc hai cây sắp là chiên tay bởi nó cây sắp là chiên khu nông mặc hai bóng ban hông đa xị bì ở chị ban nơi tâm trai gọt ban này bóng ở chân sài chọn bóng rồi một ban đặt ban bóng sẵn mạnh trong bóng rồi bước căn ai cả xa màu căn ai cả xa pin mốc bóng rõ xe tại nhận ban phơ của xa ai cả xa bấy mốc bóng thuốc ca tại nhận ban phơ của xa đi khắp trẻ bạc hè tẹp tông tam rồi dạy lịch tu sắp complete ti tăng hàng phạm sắp bắt nơi nặng bọn đòi bèo bố xa ô rồi xây nơi lơ phơ pi đặc buồn tiên lệch mùi rồi canh phơ lệch mùi rồi mà phê phạm xa lại dạy hào hàng phạm sắp bắt bọc nợ phơ ơi phân nông bình khai cả đá cả bông trang cả bông sư nhẹ lương co re co thùng bè tà mẹ bè nơi rùm rụm ban bóng căn ai cả xa mà đã bảo bồn căn ai cả xa copy of photo thôi tìm lọc môn dô mà tôi chỉ bàn rôm lô đai để xa cao sẵn át ớt thở cao lô cọ gọi dô mà tôi chỉ bàn này si bà o lù o hay bong cha bà xong chữ bong chong men bong cha chô phê đã ca cả mong bong xâm lãnh chật bà xong chữ miên đã lai chung cuộc mai bà ôn dương mơ tay mà đong bong xâm lãnh dựa khoa mà tôi bong mà tham mà tôi mà tôi thông mà tôi thay mà tôi mà tăng mà tôi ô tô mà tôi ăn giá mà tôi đã lên mà tôi chỉ có lên bong ai thưa ca đặc biệt bong rồi lù mà tăng o bong đặc biệt cho bong mà đa rơ mà tôi định bong lại tình mà tôi tay mà đong hai tháng này có gặp được khi bong xâm lãnh chật chung môn nó bà phê mà tôi si bị om rồi hạ sắp xì xì ô hồi lồi mình tên rung lô tâm tay mặc hai cây sắp ra chiên hai đục bì ối khăn nè bong bạch thay bong cha tình hình chung bong này kia tình hình chung bong bì chăm thêm chung bong bong bảy mốc rung lô ớt thở ca lúc cọ đẹp xa ca sẵn ngàn chung bong dơ mà tôi chỉ bàn căn ai cả xa cục bì ô phổ tô thơ thầm lọc bong dơ mà tôi chỉ bàn ớt bà căn ca nghĩ ớt bà căn mốc rồi bỏ bong ôi tại bong miệng bạch trong nấu mùi rồi hạ sắp ra khăn ông bực hè bong ai cho bà ca đạp biệt bong rung lô bàn tặng ớt đạp biệt cho mà đà rung mà tôi định bong lại tình mà tôi tay mà đồ CB đi bong này CB cái lẳng buồn rồi sắp CC bong này
កាប់មែនតើអូយទូឯងតែម្ដងបងសំណាញ់ចិត្តម៉ូតូកូនមាសកូនពេជ្រកូនប្រាក់បងសំណាញ់ចិត្តណាម៉ូតូនេះលក់ដាច់ចំណាត់ថ្នាក់លេខ2ឯលេខ1ប្រចាំហាងប្រាក់សមានអូយលួយមែនតើកំពុងតែទូការគ្រប់គ្រងបងមើលតពីចំហៀងចេះក៏ដឹងតែអែមដែរបងចេះមើលតពីចំហៀងចេះក៏ដឹងតែអែមដែរអត់លួយអត់កាប់បកលិបអត់ហើយសោយកលួយបាយបងរមោះមួយខែ90ឡើងជាងជីបានមួយខែចាំបងលួយចំណាយតែតែមួយថ្ងៃ2ដុល្លារ2ដុល្លារក្រាម3ដុល្លារសម្រាប់ការបងប្រាក់បានម៉ូតូធំយាយជីកុំភ្លេចហាងប្រាក់សមានអសង019រមោះមួយខែ70ដុល្លារចង់ដឹងពីតម្លៃម៉ូតូតាក់តងនឹងហាងឆេងម៉ូតូខលតាមរយៈលេខទូរស័ព្ទកុំភ្លេចបងសមានចិត្តតាក់តងតាមរយៈលេខទូរស័ព្ទទាំង9ប្រព័ន្ធដែលបងបានភីននៅលើអេក្រង់ជាវៀងខខលេងជាវៀងបងចូលច្រឡំហាងបងសំអាងចិត្តសូមបញ្ជាក់ហៅបញ្ជាក់ជាតិខលមកឥឡូវនេះខលនៅបងខលលើខលតតលើបងសំអាងចិត្តណារំលោះតាមតែមួយខែ90ដុល្លារជាងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងអបកម្មការងារអបកម្មមុខរបស់បងទេបងសំអាងចិត្ត CB 400 3000ជាងមកយកមកបង3000ជាងរបស់សំតាមួយខែ90ដុល្លារជាងធ្វើការអង្ចាក់ក៏យកបានធ្វើការសំណងក៏យកបានអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិសទិហេន PM រំលោះបានដូចគ្នាបងសំឡាញ់ណាកម្មឯកសារមកដាក់បងយកម៉ូតូជីបានរំលោះដែររក្សាការសងាត់អត់ត្រូវការលុយកក់ក៏យកម៉ូតូជីបាន HR មានបងនៅឃ្លាំងក្រោយមួយទៀត HR មានបងសំឡាញ់ចិត្តចាហើយរបស់សំថាថ្ងៃណានឹងយើងនឹងមានពេលយើងនឹង live នៅសារដែលយើងកំពុងតែរៀបចំនឹងដំណើរការហ្នឹងគឺយើងនឹង live ជូនបងមករិះសារអីនៅម៉ូតូដែលនៅឃ្លាំងថ្មីហ្នឹងគឺសត្វតែសង់តែជាប្រភេទម៉ូតូថ្មីថ្មីសង់តែ 99% តាមម្ដងបើសិនជាបងបងបានឃើញហើយនិយាយទៅច្រើផ្នែកដកចិត្តមិនរួចទេបងសំណាញ់ចិត្ត HR រំលោះមួយខែ100ដុល្លារជាងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងរំលោះយើងមានរយៈពេល1ឆ្នាំ14ឆ្នាំហើយបងបាច់ភ័យថាការប្រាក់ថ្លៃបាច់ភ័យថាខ្មាស់គេបងសំណាញ់ចិត្តសម័យនេះឯបង2020សំបីតែឆ្នាំញ៉ាំបាយសំបីតែទូទឹកកកសំបីតែម៉ាស៊ីនវិចក៏គេបងលក់ដែរបងសំអាងចិត្តណាចាបងខ្លាចអីនឹងរំលោះបើរំលោះដែររក្សាការសម្ងាត់បើរំលោះដែរមិនត្រូវការលោកកកក៏បងយកមកទៅជិបានកានឯកសារពីមុខបងរស់ស៊ីអតញ្ញត្តិបានសភៅគួសារអត់ត្រូវការលោកកករក្សាការសម្ងាត់ជិះបានមួយខែចាំយកលុយមកបងធ្វើការអង្ចាក់ក៏យកបាននៅតែជួក៏យកបាននៅបន្ទប់ជួក៏យកបានអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងឲ្យតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែដាក់ពាក្យបងរំលោះបានទៅអស់បងសំអាងចិត្តណាអូយច្រើនខ្លាំងមែនតើបងសំអាងចិត្តបុគ្គតិតម្លៃវា9000ជាងបងសំអាងចិត្តណាចង់បានម៉ូតូមួយណាមកយកម៉ូតូមួយហ្នឹងអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបស់បងអាចតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែធ្វើការចាប់ពី2ខែឡើងទៅលើមានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំបងបានម៉ូតូជិះចុះបងបងជីបានមួយខែចាំបងលួយបងសំអាងចិត្តអូខេអញ្ចឹងសម្រាប់បងមកដែលគាត់មានចងកឡៃអានទៀតបងអាចធ្វើការតាក់តងតាមរយៈលេខទូរស័ព្ទបងឆាតចូលភេកបងសំអាងចិត្តបងសូមធ្វើការបិទឡាយទៅត្រឹមនេះហើយបងសំអាងណាអរគុណច្រើនសម្រាប់ការឡាយការ Share អរគុណច្រើនសម្រាប់ការគាំទ្រពីហាងប្រាក់សំអាងក៏ដូចជាភេកពេកពេក Shop អរគុណច្រើនសម្រាប់ការឡាយការ Share អរគុណច្រើនសម្រាប់ការគាំទ្រជួបគ្នាម្សាលទៀតនៅពេលល្ងាចតាមពេលវេលានឹងម៉ោងដដែលអូខេអរគុណជម្រាបលា